អ៊ំស្រីម្នាក់គាត់រំភើបចិត្តណាស់បានជួបលោកគ្រូសានសុជាគាត់ថាមានតែអ្នកយល់ពីព្រះធម៌ទេទើបមិនសូវកើតទុក្ខគាត់ដឹងគុណហើយអរគុណលោកគ្រូណាស់ លោកគ្រូខ្ញុំជម្រាបសួរ បាទ ហឹមលោកគ្រូហើយខ្ញុំនឹកលោកគ្រូហើយមើលនៅអាមេរិកទៅខ្ញុំបើកលោកគ្រូស្ដាប់ទៅពោធិ៍សាត់ទៅមកពោធិ៍សាត់និយាយមិញហ្នឹង បាទ ឡូវមកជួបលោកគ្រូពិតប្រាកដមែនហឹមវាសិន ហើយគាត់មកជួបចឹងហ៎ មកជួបលោកគ្រូបានចៅហៅមកល្ងាចមិញហ្នឹង បាទហ្នឹងហើយឥឡូវជួបហើយ បានជួបមែនលោកគ្រូបានជួបមែន ថានិយាយបានជួបលោកគ្រូទេនោះអ៊ំឃើញអ៊ំហើយលោកគ្រូដូចគ្នាអញ្ចឹង អញ្ចឹងតែប៉ុណ្្នឹងតា ប៉ុណ្្នឹងឯងលោកគ្រូសប្បាយចិត្តណាស់បានស្ដាប់ព្រះធម៌លោកគ្រូទៅវាជ្រួតជ្រាបក្នុងខ្លួនដឹងតែសួរអីបើលោកគ្រូបញ្យលណែនាំអស់ហើយហើយពេលមកតាមផ្លូវហ្នឹងឃើញគេស្លាប់មួយបុកគ្នាស្លាប់គ្របសមួយទៀតបាននឹកឃើញអសង្ខារមិនទៀងបានកុំឃើញ បាទ លោកគ្រូលោកគ្រូគេអ្នកបុកគ្នាយើងហ្នឹងហើយយើងមកជិះឡានមកងាកមិញលោកគ្រូចឹងដល់សង្ខារមនុស្សយើងមិនទៀងអ្វីក៏ដោយមិនទៀងទាំងអស់លោកគ្រូខ្ញុំស្លាប់កូនកំមុំអស់ពីរ17 1 21 បាទ សិតតែមានហេតុ បាទ បានមានផលគេស្លាប់ទៅវិញគេថាម៉ែមិនស្រួចទឹកខ្ញុំទេខ្ញុំអត់អីទេខ្ញុំទៅវិញហើយតាមអញ្ចឹងលោកគ្រូកូនស្រីខ្ញុំ បាទ លោកគ្រូនិយាយបានចូលលោកគ្រូនេះមើលនៅអាមេរិកក៏មិនដែលបានឃើញលោកគ្រូផ្ទាល់ហើយនិយាយវិញនៅពោធិ៍សាត់សោះចេះមកតាន់លោកគ្រូឲ្យចៅនេះគេមុនលោកគ្រូមកទៅ5ជុំមិញមកដឹងខ្ញុំតាំងឲ្យលោកគ្រូឲ្យមើលប្តីខ្ញុំទៅពេទ្យព្រឹកមិញខ្ញុំឆ្លៀតមកមកនេះទៀតនេះចង់ទៅមើលលោកគ្រូមើលឲ្យផ្ទាល់ណាបានមែន បាទឥឡូវឃើញចប់ត្រឹមឃើញហ្នឹងឯង ចាចប់ទាំងឃើញនឹងឯងបងប្អូននេះចប់ទាំងឃើញនឹងឯង ពិតសាច់ពិត រូបពិតសាច់ពិតមកឃើញពិតណាព្រះអង្គ ហ្នឹងហើយចឹងប៉ុណ្្នឹងឯង ចាអញ្ចឹងខ្ញុំអរគុណហើយព្រះអង្គលោកគ្រូដែលបានជួបបានជួបពិតហើយនេះឲ្យចៅថតយាយមួយយាយភ្លេចទូរស័ព្ទភ្លេចមិនមកឲ្យចៅឲ្យចាំចាំខ្ញុំឲ្យចៅខ្ញុំបាញ់ទៅខ្ញុំខ្ញុំភ្លេចទូរស័ព្ទមកកងប្តីខ្ញុំទៅពេទ្យព្រឹកមិញនេះឯងកូនដឹកឡានទៅ បាទ ហើយខ្ញុំចេះមកទាស់លោកគ្រូអរគុណហើយបងប្អូនទាំងអស់គ្នាដែលបានស្ដាប់ព្រះធម៌លោកគ្រូនេះជ្រួលជ្រាបក្នុងខ្លួនណាលោកគ្រូអ្វីក៏ដោយគ្មាននេះវាមានហេតុมันវាមានផលលោកគ្រូ បាទ ពិតប្រាកដមែនដោយលោកគ្រូមានប្រសាសន៍ពុទ្ធកាលតាំងពីលោកគ្រូខ្ញុំបើកអាคลิกចាស់ចាស់ព្រោះអូយសែនព្រោះលោកគ្រូទេស បាទ យល់ជ្រាបក្នុងខ្លួនណាព្រះអង្គឆ្ងាញ់ណាឆ្ងាញ់ឆ្ងាញ់មែនខ្ញុំនៅអាមេរិកកូនថាម៉ែម៉ែឯងបើកតែលោកគ្រូនឹងអាបើកតែលោកគ្រូនឹងឯងឥឡូវនៅតែបើកទៀតព្រះអង្គឯងមកព្រះអង្គអញ្ចឹងណាធម៌របស់លោកគ្រូឆ្ងាញ់ណាស់បើក្មេងកាន់តែឆ្ងាញ់ជាងនេះទៅទៀតឥឡូវមានឆ្ងាញ់ខ្លាំងពីមុនព្រះអង្គដាក់ឆ្ងាញ់ឆ្ងាញ់បើលោកគ្រូពិសីក៏ដាក់ឆ្ងាញ់ទៀតដែរខ្ញុំឆ្ងាញ់ខ្ញុំអស់សេចក្តីណាស់ពុទ្ធពធប្រសង់ឲ្យជួយដល់ពុទ្ធពធលោកគ្រូអស់អស់ចិត្តហើយអស់ចិត្តហើយលោកគ្រូឲ្យអស់ចិត្តហើយ សាធុ បានផ្ទាល់មានណាមកតាន់ចេះលោកគ្រូញ៉ៃទៅនៅតាមអាមេរិក4 5ឆ្នាំមិនដែលស្គាល់លោកគ្រូហងដល់ឥឡូវមកផ្ទាល់ពិតទេនេះស្គាល់ពិតណា អ្វីស្គាល់តែនិស័យបានសាង តើនិស័យបានសាងបានហេតុមានផលអញ្ចឹងណាលោកគ្រូហើយលោកគ្រូព្រោះលោកគ្រូសឹកហើយក៏នៅអត្តន័យពធពេញខ្លួនដដែល សាធុ អ្នកមិនដឹងគឺមិនដឹងអ្នកដឹងបានដឹងខ្ញុំចាខ្ញុំចប់ហើយលោកគ្រូខ្ញុំអរគុណហើយស្ដាប់ព្រះធម៌យូរទៅយល់ហើយមិនដឹងថាចង់សួរពីស្អីដល់គេសួរពីនេះពីនោះអាហ្នឹងមកពីយើងទេមិនសួរទេក្នុងចិត្តយើងមានអីយើងយល់ហ្នឹងទៅឲ្យគេម្ដងឲ្យគេម្ដងហើយលោកគ្រូអរគុណឲ្យគេម្ដង អស់តែមកកំប៉ុងហ្នឹងទៅ